ចេញធ្វើ vlog ថ្ងៃទី1គឺថាវីដេអូហ្នឹងខ្ញុំទៅថៃចាទៅវគ្គ training ទេតាំងពីថ្ងៃទី1ដល់ថ្ងៃទី5ប៉ុន្តែឡើងតែរវល់ជាប់រៀនផងជាប់ដើរលេងអត់មានពេលផុសសោះតែម្ដង គឺបើនិយាយពីសាច់គេងវិញគេងបាន14 15ម៉ោងឯងអញ្ចឹងឥឡូវមើលវីដេអូខ្ញុំលេងលេងសិនណាបងប្អូនទាំងអស់គ្នាចាអញ្ចឹងអឺ វគ្គរៀនដែលខ្ញុំជាប់ទៅនេះគឺ DCN Global Cambodia ពេលខ្ញុំទៅក៏ជួបជាមួយនឹងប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 ្អូនភាគច្រើនបងប្អូនដែលពួកគាត់បាន apply ទៅហើយគាត់ជាប់ស្ដាប់សលេងពួកគាត់តិចតិចចាអញ្ចឹងតសារពួកគាត់មែនតើពួកគាត់ខ្លះក៏ធ្វើការអ្នកខ្លះក៏នៅរៀនអញ្ចឹងណាគាត់ apply ដូចខ្ញុំដែរអញ្ចឹងខ្ញុំចេញការងារមែនប៉ុន្តែនៅតែចង់រៀនអញ្ចឹងបានទៅជាប់រៀនជាមួយនឹងបងប្អូនតែបងប្អូនទាំងអស់គាត់ទេអាយុខ្ញុំអត់ត្រូវទេណាដោយសារអីគាត់ថាខ្ញុំ ចូលចំណាំពួកគាត់បានទាំងអស់ អឺក្មេងមែនអត់បងប្អូនទាំងអស់គ្នាមើលមើលវីដេអូហ្នឹងទៅអញ្ចឹងថាលេងឥឡូវយើងបន្តតាណាទៅមុខតិចទៀតទៅប្រហែលជា1ម៉ោងទៅដល់អូតែលដែលខាង DCN Global គាត់រៀបចំជូនពួកយើងណាអញ្ចឹងពួកខ្ញុំគេងនៅ Hyatt Regency នៅទីក្រុងបាងកកប្រទេសថៃគេងនៅទីនោះអឺខ្ញុំទៅដល់ខ្ញុំគេងថ្ងៃ1ថ្ងៃ2ថ្ងៃ3ថ្ងៃ4ហើយព្រឹកឡើងថ្ងៃ5ពួកខ្ញុំត្រឡប់មកវិញតែដោយសារតែយើងមានជើងហោះហើរខុសៗគ្នាក៏មកអឺហោះទៅក៏ខុសគ្នាមកវិញក៏ខុសគ្នាអញ្ចឹងណាអញ្ចឹងមានតែម៉ាន់នេះឯងហើយបទពិសោធន៍លើកទី1ដែលខ្ញុំគេងនៅ Hyatt Regency នៅបាងកកហ្នឹងហើយខ្ញុំធ្លាប់ទៅថៃដែរប៉ុន្តែខ្ញុំធ្លាប់ទៅភូកេតអញ្ចឹងនៅបាងកកហ្នឹងលើកទី1របស់ខ្ញុំអញ្ចឹងមកដល់សម្រាប់បន្ទប់អូតែលដែលយើងស្នាក់នៅហ្នឹងដំបូងឡើយគេថាខ្ញុំត្រូវមាន roommate អញ្ចឹងណាគេង2នាក់តែចាំពីមួយយប់ទៅមួយយប់អត់មានសរុបសេចក្តីទៅខែ2គេងតែឯងគត់តែម្ដងចាគឺសេរីភាពពេញទី ចង់ធ្វើអីក៏បានដែរប៉ុន្តែអ្វីដែលសំខាន់គឺជាប់រវល់រហូតអត់មានសម្បានទេគេងបាន13ម៉ោងទៅ4ម៉ោងគត់ឥឡូវដល់ម៉ោងយើងទៅរកអីញ៉ាំក្រោយពីយើងធ្វើដំណើរហត់មួយថ្ងៃហើយឥឡូវយើងទៅ Icon សយ៉ាមបើនិយាយពីថាមកហូបវិញគឺច្រើនមែនតែនហ្មងណាគឺអត់មានពោះញ៉ាំទេពេលខ្លះចឹងបានថាមានលុយញ៉ាំប៉ុន្តែមកហូបច្រើនពេកអត់មានពោះញ៉ាំបទពិសោធន៍ថ្មីរសជាតិក៏ថ្មីប៉ុន្តែមិនមែនរសជាតិម្ហូបទេតែរសជាតិជីវិតពីពួកអីដែលសារលើកទី1ដែលខ្ញុំហោះទៅម្នាក់ឯងហើយបានទៅស្គាល់បងប្អូនក៏ដូចជាបងដែលនៅទីនោះហើយពិតជាសរសើរពួកគាត់មែនតែនអឺចឹងបានថាបងប្អូនប្រជាជនខ្មែរយើងគឺមានចិត្តមានបេះដូងចេះជួយគ្នាឥឡូវយើងញ៉ាំអាហារសម្រន់តិចសិនណាពួកអីដើរបដើនិយាយបដើឃ្លានណាសូម្បីពងវាយហ្នឹងក៏ឃ្លានដែរនេះវាយទាំងយប់គាត់តែឃើញវីដេអូខ្លួនឯងញ៉ាំខ្លួនឯងហ្នឹងក៏ឃ្លានដែរណាមើលលើញែងបងប្អូនអរគ្នាចេញធ្វើ vlog លើកទី1អត់ដឹងនិយាយអីទេ មើលរូបខ្លះអី